លោកណេនជាទីមេត្រីកូនប្រុសច្បងនៃអុកញ៉ាត្រីភិបគឺអុកញ៉ាត្រីដាលុចឈរជាបុគ្គជនដំណាងរះបំរុងទាំងវ័យក្មេងកូនប្រុសម្នាក់របស់អ្នកអុកញ៉ាត្រីភិបដែលមានងារជាអុកញ៉ាដែរនោះត្រូវបានគណៈបកប្រជាជនកម្ពុជាតែងតាំងឲ្យឈរឈ្មោះជាបុគ្គជនបំរុងលំដាប់លេខរៀងទី9នៅមណ្ឌលខេត្តកណ្ដាលសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តនីតិកាលទី7ឆ្នាំ2023ខែមកនេះ នេះបញ្យងតាមបញ្ជីផ្លូវការបុគ្គជនឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023គណៈប្រជាជនកម្ពុជាចេញផ្សាយដោយក.ចូលបអង្គការវ័យក្មេងទ្រីដាលុចកើតនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ1994អង្គការទ្រីដាលុចអាយុ29ឆ្នាំជាអគ្គនាយករងក្រមហ៊ុនទ្រីភាពក្រមដែលគេស្គាល់ថាគឺជាកូនប្រុសរបស់អ្នកអង្គការទ្រីភាពគណៈអង្គការទ្រីភាព ត្រូវទីឪពុកក៏ជាគណៈពង្រឹងមូលដ្ឋាននៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលផងដែរសូមជម្រាបជូនថាលោកត្រីដាលុចបានទទួលការតែងតាំងគោរមងារជាអគ្គនាយកតាំងពីនៅមានអាយុ19ឆ្នាំមកម្ល៉េះដោយប្រើរលេខក្រដាស់លេខនសរកត0313235 ថ្ងៃទី19មិនិវត្តី2013ហើយរឿងរ៉ាវរបស់លោកដែលបង្កអំពីការភញផើខ្លាំងនោះគឺការពីយកថ្ងៃទី13ខែមេសាឆ្នាំ2015ពលគឺពីឆ្នាំក្រោយឡើងជាអង្ញាយុវជនត្រីដាលលុយត្រូវបានលោកដួងឆាយបង្កហឹង្សាដោយតែកំ pl ៀងនៅក្នុងហាងចាក់សាក់មួយកន្លែងនៅរាជធានីភ្នំពេញតែយ៉ាងណាក៏ដោយរឿងនេះក៏បានបញ្ចប់ជាយូរឆ្នាំមកហើយដែរ